ចាជំរាបសួរលោកអ្នកមានបាទជំរាបសួរបាទអ្នកខ្សែតាពីបាទចានេះខ្ញុំមកពីខាងខ្សែញឹមតាយូចាបាទខ្ញុំបានមកពីខាងខ្សែញឹមតនបាទអូបាទបាទបាទចាំចឹងចង់សួរលោកថាតើអារម្មណ៍ពេលដែលលោកស្ទុបចាប់នៅសាមីវិជ្ជាជីវៈគាត់នៅលើឆាកខាងពេលដែលលោកស្ទុបតើក្នុងចិត្តអារម្មណ៍លោកនោះយ៉ាងម៉េចដែរលោកអឺសូមបញ្ជាក់ជូនអ្នកខ្សែបន្តិចព្រោះថាអារម្មណ៍ពេលនោះបាទអារម្មណ៍ខ្ញុំក្តុកក្តួលបាទដល់ពេលក្តុកក្តួលខ្ញុំឃើញសកម្មភាពគាត់អូជជែកគ្នាយូរពេកបាទអញ្ចឹងមានក្រុមការងាររបស់ខ្ញុំគាត់មកប្រាប់ខ្ញុំថាមានគេមួយក្រុមបាទហើយខ្ញុំធម្មតាខ្ញុំតែមានអ្នកឯងអត់មានមកថតខ្ញុំទេបាទអញ្ចឹងឲ្យតអ្នកមានធ្វើក៏ត្រូវដែរលោកបាទអ្នកមានធ្វើក៏ត្រូវបងប្អូនសិយលអ្នកមានធ្វើក៏ត្រូវដែរអញ្ចឹងបើសិនជាគាត់ចង់ថតលោកតាគាត់ត្រូវធ្វើយ៉ាងម៉េចទៅលោកឲ្យគាត់ថតបើសិនជាអ្នកថតលោកគាត់ចេះអសូរគាត់ត្រូវសរសេរលិខិតមកប្រាប់ខ្ញុំទេសរសេរលិខិតប្រាប់សិនបាទបើសិនជាគាត់អត់ចេះអសូរទេគាត់អាចមកស្វែងបង្គំសុំខ្ញុំបានដើម្បីថតព្រោះថាសកម្មភាពពេលនោះគឺខ្ញុំលក្ខណៈថាសบายពីខ្លួនបាទសบายពីខ្លួនពេលពេលនោះលោកធ្វើអីដែរសบายពីខ្លួនលោកបញ្ចេញសកម្មភាពយ៉ាងម៉េចដែរលោកអូខ្ញុំមិនចេះគ្រប់ធ្វើទេគឺខ្ញុំបាទខ្ញុំមានបត់ល្អល្អដែលខ្មែរយើងទៅបញ្ចេញមកខ្ញុំថតហើយខ្ញុំភ្លេចខ្លួនខ្ញុំសบายបាទអញ្ចឹងអត់មានសឹកណាស់ខ្ញុំទេហើយដល់ពេលខ្ញុំឃើញសកម្មភាពគាត់បែបនោះបាទឃើញគាត់ជជែកគ្នាហែកផលមនុស្សខ្ញុំអត់ចូលចិត្តអាហែកផលនោះទេខ្ញុំពេលលោកថតទៅអូវ៉ៃគេនឹងក្នុងអារម្មណ៍របស់លោកមិនដែរពេលដែលខ្ញុំហក់វាយនោះគឺអារម្មណ៍ខ្ញុំក្តុកក្តួលខ្លាំងហើយទៅពេលហើយវាយនេះខ្ញុំមិនមែនហក់ទៅវាយទេគឺលក្ខណៈថាហក់ទៅរីរាំងបាទហក់ទៅរីរាំងហក់ទៅណាបាទហក់ទៅរីរាំងខ្ញុំហក់ទៅរីរាំងមែនទេហ្មងបាទរីរាំងហក់ទៅរីរាំងអារម្មណ៍លោកគឺជ្រុលយ៉ាងណាទៅហក់ចេញកាយវិការមើលទៅដូចជាស្ទុបទៅចាប់ទៅស្រាយខ្លួនលោកអឺអារម្មណ៍ខ្ញុំក្តុកក្តួលតាមចិត្តខ្ញុំក្តុកក្តួលខ្លាំងពេកខ្ញុំទៅរីរាំងពួកគាត់ខ្ញុំអោយនិយាយគ្នាហាក់ផល់ទេខ្ញុំអត់ចូលចិត្តចាំបានន័យថានៅពេលដែលលោកហក់ទៅគឺហក់ទៅរីរាំងទេហក់ទៅរីរាំងបាទបាទហក់ទៅរីរាំងវីដេអូមានបងប្អូនមើលទៅខ្ញុំហក់ទៅរីរាំងទេបាទបាទអញ្ចឹងខ្ញុំអត់មានពេលយូរនិយាយមួយអ្នកខ្សែទេបាទតែប៉ុណ្្នឹងចុះណាបាទបាទជម្រាបលាចាអរគុណលោកអ្នក